ទៀតអូឡងមក តាបងប្អូនមើលទាំងអស់គ្នាមេឃកំពុងភ្លៀងគោទឹកគោដីឥឡូវគាត់កំពុងលាងបន្លែបងប្អូនគាត់កំពុងអួតថាគាត់កំពុងលាងបន្លែឥឡូវបន្លែគាត់លាងហ្នឹងគឺយកមកហូបជាមួយត្រីញៀនយើងហ្នឹងបងប្អូនគឺថ្ងៃនេះថ្ងៃទី7ហើយបងប្អូនប៉ុន្តែមេឃភ្លៀងខ្លាំងណាប៉ុន្តែគឺខ្ញុំធ្វើរួចរាល់ហ្នឹងគឺខ្ញុំហូបក្នុងកន្ទប់ហ្នឹងឥឡូវត្រីញៀនខ្ញុំអត់មានអីច្រើនទេមានទីដូចជា ស្ពៃខៀវហើយនឹងខ្ទឹមពងអីចឹងទៅបងប្អូនឥឡូវគឺធ្វើរួចរាល់អស់ទៅឥឡូវដល់វគ្គហូបជុំគ្នាអីចឹងណាប៉ុន្តែប្តីខ្ញុំក៏កំពុងតែនិយាយថាឥឡូវថតរួចរាល់មួយចំនួនហើយឥឡូវគឺយកមកជាថតជាជុំគ្នាអញ្ចឹងវិញម្ដងឥឡូវមើលទីខ្ញុំក៏ដឹងដែរមិនទាន់ទាំងបានជប់ក្នុងមាត់នឹងស្អីជាស្អីឥឡូវគឺខ្ញុំកំពុងតែអួតថាឥឡូវអឺខ្ញុំហូបម្នាក់ឯងឲ្យបងប្អូនមើលតើត្រីញៀនដែលខ្ញុំធ្វើនឹងតើរសជាតិយ៉ាងម៉េចព្រោះឯងខ្ញុំមើលតែគេហូប ក៏វាតំណងដែរលោកអើយតែឥឡូវខ្ញុំចង់ដឹងគឺខ្ញុំធ្វើខ្លួនឯងទៅរសជាតិយ៉ាងម៉េចទឹកត្រីក៏បុកខ្លួនឯងខ្ទឹមទិញគេត្រីញៀនទិញគេបន្លែទិញខ្លួនឯងឥឡូវមើលខ្ញុំហូបទាំងអស់គ្នាបងប្អូនមើលតែមាត់ក៏ដឹងដែរប៉ុន្តែក្នុងមាត់ហ្នឹងគឺណែនណាស់អត់មានធូរទេព្រោះឯងហូបធូរមាត់គឺអត់ឆ្ងាញ់ទេណែនមាត់ចឹងមិនឆ្ងាញ់ឥឡូវខ្ញុំអុយមានដែរខ្ញុំដាក់ថាអត់មានអីទេគឺខ្ញុំអឺដាក់អឺថាមួយម៉ាត់ទៀតសិនតារសជាតិវាដូចថាវាឆ្ងាញ់ពេកចឹងណាអញ្ចឹងយើងអឺ ត្រូវថែមមួយម៉ាត់ទៀតជាលើកចុងក្រោយបង្ហាញថែមទៀតព្រោះបន្លែខ្ញុំអត់ប្រើអីច្រើនទេបងប្អូនខ្ញុំប្រើតែស្ពៃខៀវហើយជាមួយខ្ទឹមបំពងហើយនឹងជីអីតិចតួចអញ្ចឹងទៅប៉ុន្តែគឺយើងទឹកត្រីក៏យើងធ្វើខ្លួនឯងទៅមិនបាច់ចាំប្រើអីគ្រឿងអីច្រើនទេគឺប៉ុណ្ណឹងក៏ឆ្ងាញ់ដែរបងប្អូនមើលទៅមាត់ខ្ញុំក៏ដឹងខ្ញុំដាក់ដាក់ណែនមាត់មែនតើណាមិនមែនលេងលេងទេណាបងប្អូនគឺដាក់ថាអឺថាមើលឲ្យគឺគួរឲ្យចង់ហូបម្ដងទៀតតែបើមានឱកាសអាចធ្វើម្ដងទៀតតែឥឡូវនេះ ខ្ញុំហូបម្នាក់ឯងរួចរាល់ឥឡូវដល់វគ្គដែលយើងត្រូវជុំគ្នាម្ដងទៀតហើយបងប្អូនហើយឃើញអត់មើលទីការវីដេអូហ្នឹងក៏ដឹងដែរថាតំណងខ្ញុំឥឡូវបងប្អូនខ្ញុំគឺដាក់អូយឡើងណែអូម្នាក់មួយម៉ាត់ហើយបងប្អូនហើយឃើញអត់អឺបងប្អូនថ្លៃខ្ញុំមិនត្រែមជានេះដាក់ដាក់ទាំងដៃទៀតឥឡូវឲ្យមេដៃម្នាក់មួយថាងពិតជាឆ្ងាញ់ឃើញអត់មើលតែមាត់ក៏ដឹងបងប្អូនម្នាក់ម្នាក់ឡើងប៉ោងគ្មានធូរទេមាត់គឺគិតទីណែនបណ្ដោយឃើញអត់ ហើយវីដេអូខ្ញុំគ្មានអីទេបងប្អូនមានទីនិថានដែរដែរគិតតែរឿងហូបអីចឹងណាបងប្អូនចង់និយាយចឹងគឺថ្ងៃហ្នឹងគ្មានអីទេឥឡូវដល់វគ្គដែលថាហ្នឹងគឺខាងម្ចាស់ admin ឥឡូវគឺគាត់ឲ្យខ្ញុំថតគាត់ឥឡូវមើលគាត់អើយគាត់ឲ្យមេដៃថាឆ្ងាញ់ណាស់ឃើញអត់ឥឡូវឃើញអត់អើយឯនេះដាក់មួយម៉ាត់ទៀតគេថាសិតតែអ្នកមួយម៉ាត់ចង់ក្រោយបងប្អូនក៏ឲ្យមេដៃអានេះក៏មួយម៉ាត់ចង់ក្រោយដែរ។